សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅ tool មួយនៃកម្មវិធី Adobe Photoshop យកមកចែករំលែកជូនអ្នកទាំងអស់គ្នាដើម្បីធ្វើការសិក្សាបន្ថែមដែល tool នោះមានឈ្មោះថា Pen Tool Pen Tool គឺជាប្រភេទ tool មួយដ៏ពេញនិយមនៅក្នុងកម្មវិធី Adobe Photoshop ដែលត្រូវបានអ្នក design យកមកប្រើប្រាស់ដើម្បីបំពេញទៅតាមតម្រូវការរបស់ពួកគេដូចជាការធ្វើនៅ banner ការធ្វើនៅ poster ការធ្វើនៅនាមប័ណ្ណជាដើមអញ្ចឹងដើម្បីកុំឲ្យខាតពេលអ្នកនរគ្នាគ្រាន់តែក្រឡេកមកមើលនៅក្នុងរបា tool របស់យើងហ្នឹងនេះមាន tool ច្រើនមានតាំងពី move tool មាននេះ rectangle tool អីចឹងទៅមានច្រើនមាន quick tool អីចឹងទៅប៉ុន្តែដោយនៅក្នុងវីដេអូនេះយើងលើកយកទៅ pen tool មកសិក្សាគឺការប្រើប្រាស់នៅ pen tool តើយើងត្រូវប្រើ pen tool ហ្នឹងតាមរបៀបម៉េចអ្នកនរគ្នាអាចធ្វើការចុចនៅលើ pen tool នេះចុចនៅលើហ្នឹងមកនេះគឺ pen tool រូបខ្មៅដៃហ្នឹងរូបចុងខ្មៅដៃឬក៏អ្នកទាំងអស់គ្នាអាចប្រើ shortcut នៅលើ keyboard ក៏បានដែរដោយគ្រាន់តែចុចអក្សរ P shortcut គឺអក្សរ P អក្សរ P នេះគឺ pen tool បន្ទាប់មកនៅត្រង់ចំណុចនេះអ្នកទាំងអស់គ្នាត្រូវមើលនេះ path ហើយនិង shape ការប្រើប្រាស់ path និង shape ហ្នឹងវាមានលក្ខណៈខុសគ្នានៅពេលដែលយើងជ្រើសយក shape បានន័យថាយើងកាត់រូបមកវាទៅជាទាំង shape មួយដែលថ្មីអញ្ចឹងណាវា load នៅ layer មួយឲ្យយើងហ្មងគឺ layer របស់ shape យើងហ្នឹងវាចេញអញ្ចឹងឯងមាន background តែយើងក៏អាចសេរីអត់ដាក់ background អីក៏បានដែរតាមដែលយើងត្រូវកែអាហ្នឹងមួយហើយយើងអានមកវិញមកមួយទៀតគឺ path នេះគឺតាក់ទងជាមួយនឹងការកាត់របស់យើងនឹងគ្នាប៉ុន្តែវាអត់ load ទាំង shape ឬក៏ layer ថ្មីដូចយើងយក shape ណាឧទាហរណ៍យើងចង់កាត់រូបតែយើងគ្រើកាត់ធ្វើម៉េចឧទាហរណ៍យើងគ្រាន់តែប្រើ mouse ស្ដាំចុច click លើនឹងមកចុចទៅតាមទ្រង់ទ្រាយរូបដែលយើងចង់បានចុចទៅតាមចំណុចដែលយើងចង់កាត់អញ្ចឹងទៅយើងអាចទាញឲ្យកោងតាមនឹងមកយើងអាចប្រើនឹងមកឃើញទេយើងធ្វើការពាត់មកទៅតាមអ្វីដែលយើងចង់បាននឹងមកនេះគឺការពុតនៅ pen tool ដូចដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងថានៅក្នុង Photoshop វាមានវិធីសាស្ត្រមានរបៀបផ្សេងជាច្រើនទៀតដែលអាចធ្វើការកាត់យករូបភាពឬក៏ select យករូបភាពក្រៅពី pen tool ហ្នឹងណាអញ្ចឹងអានេះគ្រាន់តែជាវីដេអូមួយដែលខ្ញុំធ្វើឡើងសម្រាប់អ្នកដែលគាត់ចង់ប្រើប្រាស់នៅ pen tool ហើយគាត់អត់ដឹងថា pen tool នឹងវាប្រើមិនអីចឹងយើងគ្រាន់តែធ្វើការ select មកតាមហ្នឹងមកឬក៏ទាញទៅតាមរូបដែលយើងចង់បានមកយើងចង់បានត្រឹមណាយើងក៏កាត់ត្រឹមហ្នឹងទៅអូខេយើងធ្វើការកាត់មកជុំវិញនៅរូបភាពដែលយើងចង់បានអញ្ចឹងយើងកាត់ធ្វើម៉េចឲ្យវាបានមកជុំរបស់រូបហ្នឹងមកអូខេនេះត្រង់ចំណុចនេះនៅពេលដែលយើងដល់ចំណុចដែលយើងត្រូវបញ្ចប់នៅការប្រើប្រាស់ទូរបស់យើងគឺអ្នកទាំងអស់គ្នាគ្រាន់តែយកនេះឃើញហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចមកលើឲ្យអា point របស់យើងពីដំបូងហ្នឹងចំណុចដែលយើងដៅពីដំបូងគេបំផុតហ្នឹងចុចមកព្រួតពីលើគ្នាហ្នឹងឲ្យចេញសញ្ញាមូលដូចនៅលើនេះអញ្ចឹងអ្នកឃើញគ្នាឃើញហើយចុចចឹងមកចុចប៉ាក់មកគឺវាធ្វើការបិទជុំវិញហ្នឹងហើយអញ្ចឹងយើងមើលរូបភាពរបស់យើងថាតើវានៅចំណុចណាខ្លះដែលយើងចង់បានតែវាត្រូវហើយនៅnhưng màត្រូវហើយយើងអាចបង្កើតនៅ selection ធ្វើការបង្កើត selection ដើម្បីគឺដើម្បីធ្វើការទាញយករូបនឹងចេញឬក៏ copy រូបឬក៏ទាញរូបទៅដាក់នៅ background ផ្សេងអីចឹងទៅអញ្ចឹង
đâm bây selection bậc cao selection nhưng trời thứ mịch miên trang được biết đấy là trong cao nơi selection nè tao ngọc này ai pra này selection này nơi giờ mơ một hàng lơ máu khơi biết hết selection nè nó còn để nè tao này còn để chọn được nó máu chỉ biết selection nó max selection nó máu ok đây viên năng bậc cao chân mà ỏi nơi trong như nói ní cứ phía thơ nó bàn này tha sai chia máu nè nhưng đạo của mọi việc khơi đánh trầm với chứ nè chân này tao này ai đã xôn cho pram rồi cổ đã mũi ấy của bạn này tam dương trong bạn này rồi cổ đã thông của bạn này ấy dương tọt máu dương chết ok nếu dương nâng từ tôi ban selection mùi hay selection nâng dương ai pra mua thu máu đầm bấy tiền nhiều tọt đã khang na của bạn này vì từ background đấy bạn này thay về tới thì chấm nói để dương bản cắt nâng này cắt vô nâng này nếu ca pra nơi bị bậc cao nâng selection thì mũi như dân anh đâu vĩnh dân mơ nơi biệp tí pì nè pe để dân ba ca ban chẳng ấy biệp tí pí cứ dân ai chờ dân ai pra fan thu bao dân ở đây nữa tọt máu dân pra màu đám chạy màu đám á tọt máu dân ôm một hàng crom do pi thá make selection tọt máu vì trình đôi kia thế nè cứ đôi tim mùi để dân ban phơi nữa anh tao anh chạy ok mà cứ đôi kia nắng giờ bịp tí pì thế dân thôi cái mà hay bịp tí bấy cứ dân pra sọt khát ta cả pra sọt khát đã bay cả make selection nơi lừa thành thôn bảo dân từ dân từ thằng mình nè tao kia cứ ai pra control bốc enter là cái chạy control cho má chỉ enter tới cứ đừng load selection ở dương nói auto tại nên là đang tha control enter nó cứ dương ở ai đặt filter bàn thế để sao đấy chạy nó cứ auto từ đẹp đó cứ chạy trình màu chẳng đẹp đó bắt đầu bị dương bậc cao nơi selection chẳng bị việc chẳng hấy top màu tiết cứ dương thua ca copy rụp nên ta này trong copy còn để pra shortcut control associate control buộc associate nè control associate này dân đang từ ban rụp mũi đấy đại về miệt một tháng layer 1 control associate dân đang copy ban rụp nâng mũi một tháng layer 1 ok nó ngày nào này sum rap cả pra nơi thành thôn bảo dưỡng cứ ắt tràn thế cứ tập bản này hay sum rap rụp đại dương vừa cả copy bàn bị cả pra nơi thành thôn bảo dưỡng nứng cái dương ai tiền từ pra nơi khung background xem như rồi có nơi khung tầm rong nam mùi để dương trong bàn những bàn rồi có ai sale từ gì rụp hiệp là ắt background này giờ đào miếng từ ok សម្រាប់ថាវីដេអូរបស់យើងគឺចប់តែប៉ុណ្ណឹងឯងហើយសម្រាប់បងប្អូនដែលចង់ដឹងនៅ tool ផ្សេងៗសូមកុំភ្លេចចុច subscribe នៅក្នុង YouTube channel របស់ខ្ញុំបាទខ្ញុំនឹងធ្វើការបង្ហាញនៅវីដេអូផ្សេងៗជាច្រើនទៀតហើយក៏សូមខន្តីអភ័យទោសផងរាល់ចំណុចខ្វះខាតណាមួយដែលបានបញ្យល់របស់ក្បាយនឹងហើយជួបគ្នានៅក្នុងវីដេអូក្រោយនឹងមានអ្វីផ្សេងៗជាច្រើនទៀតដើម្បីយកមកចែកជូនអ្នកនរគ្នាបាយបាយសំណាងល្អទាំងអស់គ្នា